ជំរាបសួរបាទចូលរួមច្រៀងលេងកំសាន្តមកខ្ញុំមិនណាចាជំរាបសួរអរគុណកូនប្រុសតើបតែប្រទាំងឃើញសមរងក្មេងគឺសម្រស់ស្រីដែលបងប្រាថ្នាសម្រស់ចម្លែកខ្លាយពីបោផានៅក្នុងលោកាគ្មានទេព្រះអើយបើថាកាត់សៀមក៏ដូចមិនសមបើកាត់ខ្មែរចំក៏មិនមែនឡើយកាត់ចិនឬយួនមេតាអូនឆ្លើយឲ្យបងបានលហើយពីចិត្តចំងជាគុនខ្មែរនៅស្រែសិនសាត់ដាំជាត្រកដាតាប់លៀងហើចលប្រចេញពីទាំងប្រលុំទៅដល់បងអើយគុំឆ្ងល់នឹងខ្វល់ចិនតែបង្ហើយរត់តែស្នេហាយអាណិតរិនតែពេញចិត្តមិនខ្វាំងទេស្នាគុំស្នាយអូនអីនំតែខ្មាំងគេចោលមិនបានទេគុំប្រកែកអីសម្រាប់ដល់ការចូលរួមចាអរគុណជំរាបលាបងប្រុស